សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកចង់និយាយពីការលេង TikTok សំឡេង original ប៉ុន្តែគឺវាលោតអក្សរបែបនេះគឺវាអត់ឲ្យយើងចូលលេងទេអញ្ចឹងដើម្បីឲ្យវាលោតgroup កាមេរ៉ាក្រហមដែលយើងអាចចូលលេងបានអញ្ចឹងយើងមកចូលមើលទាំងអស់គ្នាអញ្ចឹងនេះពេលដែលយើងអត់ទាន់ធ្វើគឺនេះគឺយើងចូលនេះគឺវាលោតបែបនេះគឺវាអត់លោតសញ្ញាឲ្យយើងចូលលេងទេអញ្ចឹងយើងមកមើលទាំងអស់គ្នានេះដំបូងចុចសញ្ញាត្រី3ចុចសញ្ញាត្រី3នេះមករួចហើយចុច setting and privacy តបទៀតយើងចុច manage account រួចហើយចុចកន្លែង switch to personal account យើងចុច switch anyway ច្រឡំប៉ុណ្ណឹងរួចហើយយើងអាចចូលមើលកន្លែងដែលយើងលេងបទចម្រៀងហើយយើងអាចតេស្តមើលចាំខ្ញុំតេស្តមើលនេះគឺវាលោតសញ្ញាក្រហមបែបនេះនឹងគឺយើងអាចចូលលេងបានហើយអញ្ចឹងវីដេអូយើងមានតែប៉ុណ្ណឹងអរគុណសម្រាប់ការតាមដានហើយបើចង់ឲ្យខ្ញុំធ្វើវីដេអូអីបន្តទៀតអាច comment ខាងក្រោមនឹងបានខ្ញុំធ្វើបរិញ្ញាទៀតអរគុណបាយបាយ